រដ្ឋលេខាធិការទីក្រុមអគ្គលេខាធិការដ្ឋានរដ្ឋសភានៅថ្ងៃទី5ខែមិថុនាឆ្នាំ2020បានប្រកាសលទ្ធផលសមីប្រជុំរដ្ឋសភាលើកទី4នីតិកាលទី6 អគ្គលេខាធិការដ្ឋានរដ្ឋសភីនៅថ្ងៃទី5ខែមិថុនាឆ្នាំ2020បានចេញសេចក um, ្តីប្រកាសព័ត៌មានបង្ហាញពីលទ្ធផលសមីប្រជុំរដ្ឋសភីលើកទី4នីតិកាលទី6ដែលបានធ្វើឡើងក្រោមអធិបតីភាពសម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភីនៅព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2020សមីប្រជុំរដ្ឋសភីលើកទី4នីតិកាលទី6មានសមាជិកសមាជិកការរដ្ឋសភីពេលប្តាំសម័យប្រជុំ ចំនួន111រូបហើយសម័យប្រជុំនេះឱកាសនេះគឺបន្តពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ដែលនៅស ਾਲ 2សម័យប្រជុំរដ្ឋសភាកាលពីថ្ងៃទី4ខែមិថុនារំមិល1ការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទ័ន2ការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមអោយប្ររិយជនចក្រកម្ពុជាចូលជាភាគីនៃអនុសញ្ញាទីក្រុង បានស្ដីពីកិច្ចការពីស្នើដៃអសរសាស្ត្រក្នុងសិល្បៈឆ្នាំ1886និងវិសាទនកម្មឆ្នាំ1977យោងតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានឲ្យដឹងថាចំពោះលទ្ធផលសមីប្រជុំរដ្ឋសភាលើកទី4នីតិកាលទី6នាថ្ងៃទី5ខែមិថុនានេះមានដូចខាងក្រោម1សេចក្តីព្រៀងច្បាប់ស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទ័ន សក្តិប្រិញ្ញច្បាប់នេះមាន6ចម្ពុះនិង44មេត្រាកេតេនិតិកសលបណ្ឌិតប៉ែនបញ្ញាប្រធានគណៈកម្មការនីតិកម្មនិងយុតិធធម៌នៃរដ្ឋសភាជាអ្នករេរការជួនអង្គសភាផលិតផលនៃការពិនិត្យសិក្សាសក្តិប្រិញ្ញច្បាប់លោកកើតរដ្ឋរដ្ឋមន្ត្រីกระทรวงយុតិធធម៌និងសហការីជាតំណាងរេរការថាភិបាលជាអ្នកកោពីសក្តិប្រិញ្ញច្បាប់សមាជិករដ្ឋសភាដែលឡើងមេមតិក្នុងការពិភាក្សាសក្តិប្រិញ្ញច្បាប់នេះមានលោកស្រីលោកខេងអង្គ សភាប័ណ្ណអនុម័តយល់ព្រមលើសេចក្តីព្រាងច្បាប់ដើមមានចំនួន108សំលេង ២សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមឲ្យព្រះរាជណាចក្រកម្ពុជាចូលជាភាគីនៃអនុសញ្ញាទីក្រុងបេនស្តីពីកិច្ចការពីស្នាក់ដៃអសោះសោះក្នុងសាល្បៈឆ្នាំ1886និងវិសតនកម្មឆ្នាំ1979សេចក្តីព្រៀងច្បាប់នេះមាន3មិត្រៈលោកហ៊ុនម៉ាណីប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាបព្វធម៌និងទេសចរនៃរដ្ឋសភាជាអ្នករៀបការជូនអង្គសភា ផលិតផលនៃកប៉ីណិតសិក្សាសក្តៃព្រៀងច្បាប់លោកស្រីភឿងសាក់គូនេរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងសហគមន៍ជាតំណាងរិករថាភិបាលជាអ្នកកប៉ីសក្តៃព្រៀងច្បាប់សមាជិកគរសភាបានឡើងមានមតិក្នុងការពិភាក្សាសក្តៃព្រៀងច្បាប់នេះមានចំនួន2រូបគឺលោកឈៀងវុននិងលោកស្រីលោកឃីអង្គសភាបានអនុម័តយល់ព្រមលើសក្តៃព្រៀងច្បាប់ដើមមានចំនួន106សំលេង